នេះធ្វើបានសម្រេចហើយខ្ញុំនឹងតបម៉ៃណែជាមួយគ្នាជារៀងរហូតហើយអាយ៉ាងម៉េចហ្នឹងចេញមកពីផ្ទះរបស់មួយសិននោះខាងនោះខាងនោះឆាប់ឯងខាងនោះអូនៅខាងនោះអូនៅខាងនោះចេញមកពីផ្ទះនេះគេឲ្យខាងនោះយ៉ាងម៉េចហ្នឹងដូចជាផ្ទះរបស់មួយសឹងយានហ៎តែឆាប់តែឆាប់ហ៎ល្អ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 ខ្លាំងណាស់ល្អខ្លាំងណាស់ល្អខ្លាំងណាស់គ្រប់យ៉ាងបញ្ចប់អស់ហើយបញ្ចប់អស់ហើយនាងមកចាស់គ្មានហូតធូស៊ីពួកយើងក៏មិនឯងនោះដែរបានសន្យានឹងខ្ញុំហើយមិនអាចផ្លេចបានទេមាននិយាយអំពីការសាងសង់ថ្មកិត្តិយសនៃឆាទូមិនអាចលេបសម្ដីទេតុកខ្ញុំកំពុងតែសម្លឹងមើលពួកយើងហើយមិនលេបសម្ដីនោះទេតែភេងភេងលឹកនេះក៏មិនដឹងថាអាចមកវិញបានឬអត់ដែរឆ្លាក់វាសិនចាំគិតទៀតអ្ហ៎បែបនេះមិនសូវល្អទេដឹងមានអីដែរមិនល្អទេព្រោះមួយពួកគេនៅអាញ់លក់ខ្ញុំចាល់បានទៀតទេពួកយើងត្រូវតែប្រញាប់ទៅភេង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 ដែលរងចាំសត្វចម្លែកដូចជាខ្ញុំនេះទៅជួយពួកគេទៀតផងលោកថាបើសិនខ្ញុំជាសត្វចម្លែកនោះអញ្ចឹងនោះជាអ្វីតើមែនហើយឈាមរបស់ខ្ញុំអាចផ្សារភ្ជាប់ជាមួយនាងអញ្ចឹងគឺជាអ្វីតើអេលោកថាបាស៊ីអ៊ីងអាចបំភ្លឺសសារភីសឹងបានតើហើយអញ្ចឹងពេលនោះសាំងសង់វាឡើងគឺប្រត់តាអ្វីទៅហើយអ្នកណាជាអ្នកសាំងសង់សសរភីសឹងនេះឡើងទៅបើនិយាយទៅតាំងពីមានប្រវត្តិសាស្ត្រមកគឺគ្មានអ្នកណាដឹងពីប្រវត្តិរបស់វានោះទេមកតាសិផាដែលនៅចាត់ទូនោះក៏ត្រូវសរសៃឡើងវិញដែរហើយដាស់ទៅប
កខ្ញុំធ្លាប់និយាយថាជនជាតិជាហូម្នាក់នេះសត្វតែស្នងណែនពីវិញ្ញាណរបស់បុព្វបុរសម្នាក់ហើយវិញ្ញាណដែលខ្ញុំស្នងនោះគឺជារបស់ពុកម៉ែខ្ញុំដំបងពេលដែលត្រូវចាក់ចេញទៅនោះចេះតែនិយាយថាខ្លួនឯងគ្រាន់តែឈានទៅមុខមួយជំហានម្ដងអាសន្នប៉ុណ្ណោះតែចាប់តាំងពីពេលនោះមកគឺមិនអាចត្រឡប់ទៅវិញបានទៀតទេជួបនឹងមនុស្សជាច្រើនពួកគេខំប្រឹងអស់ពីលទ្ធភាពបន្សល់ទុកការចងចាំដែលដុតបំផ្លាញជីវិតមួយឲ្យខ្ញុំហើយទុកក្តីសង្ឃឹមឲ្យពួកយើងទៀតផងបងខ្ញុំត្រូវដើរទៅមុខហើយ